បាទជំរាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋកសិករប្រចាំប្រទេសកម្ពុជាទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទឈ្មោះជាសុខចិត្តតំណាងឲ្យក្រុមហ៊ុនត្រាក់ទ័រចនឌៀប្រចាំខេត្តកំពង់ធំបានធ្វើកម្មវិធីមួយគេហៅថាកម្មវិធី clinic ជូនដល់បងប្អូនបាទដៃគូរស់ស៊ីរបស់យើងដែលគាត់ផុតម៉ោងធានាបាទអញ្ចឹងកម្មវិធីផងនេះកម្មវិធី clinic ផងដែរគឺបានជួយឲ្យពួកគាត់មានការចំណេញទី1បាទបងជាងឆៃត្រាក់ទ័ររបស់គាត់គ្រប់គ្នាហ្នឹងគឺអត់គិតតម្លៃសេវាកម្មហើយទី2នៅពេលដែលបងប្អូនគាត់ទិញគ្រឿងបន្លាស់គឺយើងមានការបញ្ចុះតម្លៃបាទទៅដល់គាត់ហើយផងដែរគឺយើងមានការបាទហូបចុកជុំគ្នាសប្បាយទាំងអស់គ្នាផងដែរបាទអញ្ចឹងបងប្អូនដែលចង់បានត្រាក់ទ័រចោលឌីយកមកប្រើប្រាស់បាទសូមកុំស្ទាក់ស្ទើរទៀតបាទនេះជាគេសេវាកម្មពិសេសដែលក្រុមហ៊ុនគេផ្សេងមិនទាន់មានតែក្រុមហ៊ុនត្រាក់ទ័រចោលឌីមួយតែប៉ុណ្ណោះបាទសូមអរគុណសូមជម្រាបលាបាទ